លោកមតកាយគោរពនឹងជំរាបសួរបាទសម្តេចទ្រង់ឯកឧត្តមលោកគឹមទាវបាទនេះអុកញ៉ានិងប្រិយមិត្តនិងបងប្អូនជាទីគោរពនិងជាទីមេត្រីបាទវេលាថ្មីនេះបាទគឺខ្ញុំបាទកំពុងតែឋិតនៅទឹកដីមកក្រុងសេរីសុផុនបាទភូមិព្រៃឫស្សីបាទខេត្តបន្ទាយមានជ័យផៃផៃខ្ញុំសៀមមួយសិនបាទសៀមយកគ្រប់មួយសិនបាទជួយសៀមបងស្អាតនេះមួយណាបងប្អូនណាបាទជួយសៀមនេះមួយសិនក្រអញ្ចឹងណាបាទតែក្រហើយសំបីតែអាចោមបុកចោមបែងក៏វាមើងងាយដែរផៃអើយមកមិនដល់ណាទេតែតាមចោមបុកចោមបែងក៏មើងងាយដែរបាទយ៉ាងញុំឡាយផ្សេងណាបាទបងប្អូនយើងជួយសៀបាទសុខភៈជីវាបាទកាត់អីបងស្អាតបាទកាត់អីនឹងគេបាទកាត់អីគេនឹងបាទស្អាតបាទសុខភៈជីវាបាទបាទបន្តិចទៀតខ្ញុំនឹងនេះហ្នឹងបាទធ្វើសេចក្តីរីកាជូនបាទខ្ញុំឡាយសៀសិនណាបងប្អូនណាបាទមើលមុខគាត់ហើយទៅបងប្អូនបាទចាំដាក់មួយខ្ញុំដាក់ក្រោមទៅនឹងតែបងប្អូនអាចចូលមើលដល់ក្រហើយវាដណ្ដើមអត់ហើយក្រហិចអត់ទៀតហ่ะអត់ហើយក្រទៀតហ่ะក្រមែអាក្រក្រកំពូលអោអាក្រហ៎បាទកើតអីហ្នឹងអាយុបាទកើតអីបងបាទអរគុណប្រិយមិត្តដែលបានកំពុងតែចូលទស្សនាបាទសូមមេត្តាជួយសៀឲ្យបងស្អាតនេះមួយសិនណាបងប្អូនណាបាទជួយសៀឲ្យបងស្អាតមួយសិនបាទអរគុណក្រុមហ៊ុន Delo Chain Skim បងប្អូនណាដែលបន្តមានផ្ទះបន្តមានដីអាចទទួលមួយក្រុមហ៊ុន Chain Skim បានណាតែចង់បានដីនៃការបងរំលោះអីមកឆួយទេមកអង្គុយទេមកអង្គុយអង្គុយកន្លែងស្រួលដែរបាទនេះគឺចិត្តទេពភាពបាទអានេះអានេះផ្ទះណាគេផៃផ្ទះអ៊ំថាផ្ទះអ៊ំត្រូវជាសាច់ទៀតណាសាច់ញាតខាងប្រពន្ធអូតាញាតខាងប្រពន្ធអង្គុយសាំងប៉ូលីសសាំងបៃជុំទេប្លីទៀតអត់ទេមិនសយទេបងប្អូនអើយបាទឡូវកត់ពងកស៊ូបាទកត់ពងកស៊ូបងប្អូនជួយសៀមនេះមួយសិនជួយសៀមវីដេអូដើម្បីចែកលេខអ្នកមួយផ្នែកបាទទេទៅណាណាណាបាទជួយសៀមរបស់ជួយសៀមអរគុណបាទបាទពាក្យអោដូចគ្នាមួយខ្ញុំទៀតបាទបាទហ៊ីជិនថនបាទទស្សនាឆេងសុខគីមទិញនឹងលក់អាចលនៈទ្របបងប្អូនសម្រាប់ជា sponsor ណា sponsor មិនបាទបងបាទនេះជា sponsor របស់ចន្ទថនណាបាទ sponsor បងឆេងសុខគីមនេះគឺជា sponsor កាប់មុខតែម្ដង sponsor យ៉ាងម៉េចមិនជួយនិយាយបាទឆេងសុខគីមនេះគឺជា sponsor ដីឡូគឺដីឡូអចលនៈទ្របគម្រោងទី7នៅក្រុងរៃផាន់ខេត្តបន្ទាយមានជ័យភូមិគេបាទនៅភូមិមណ្ឌលសង្កាត់កំពង់ស្វាយក្រុងរៃផាន់ខេត្តបន្ទាយមានជ័យអានេះសម្រាប់អ្នកដែលចង់បានដីសម្រាប់អ្នកដែលបងដែលជួលផ្ទះគេនៅបាទជួលផ្ទះគេនៅអ្នកដែលអត់មានដីនៅដីរដ្ឋបាទនៅដីសុំគេនៅអីនោះអ្នកលក់ត្រីលក់បន្លែលក់អីលក់អីទាំងអស់អ្នកជីវករលក់ដូរអីនោះអត់មានផ្ទះនៅគេថាថ្ងៃអនាគតខ្ញុំនឹងដំលោះដី5ឡូបាទនៅក្រុមហ៊ុនសេដ្ឋកិមដើម្បីបើកជារីសតដើម្បីបើកជាក្រុមហ៊ុនអីឬក៏ការ៉ាសាំងអីអនាគតល្អដីល្អមានសក្តានុពលបាទអរគុណបាទអរគុណបាទហ្នឹងហើយដូចជាលោកចន្ទថនលោកបានមានប្រសាសន៍មិនមិនបាទគឺបាទគិតពាក្យអោដូចខ្ញុំអញ្ចឹងខ្ញុំសួរថាគិតពាក្យអោហ្នឹងមិនបាទគាត់ថាគិតពាក្យអោដើម្បីនឹង
បាទអរគុណទៅដល់ក្រុមហ៊ុនជាសគីមដែលជាក្រុមហ៊ុនបានបងរំលោះសតបាទគ្មានការប្រាក់បាទទៅលើដីបាទសម្រាប់បងប្អូនអ្នកដែលចង់បានដីឥឡូវខ្ញុំសូមឲ្យបងប្អូនងាកមកទស្សនាដែលចំពោះនៅបាទបរោះដែលមានមុខស្រស់សម្ដីផ្អែមនីមួយនីមួយដែលគេហៅថាអ្នកសាព័រមៀនបាទបើនិយាយចំទៅមាសផៃនេះក៏ធ្វើព័រមៀនមុនដល់បងស្អាតទៀតបាទមាសផៃបាទមិនមែនមាសសាលីក៏មិនមែនមាសសរ៉នក៏មិនមែនជាមាសបាទអីទេគឺមាសផៃតែម្ដងបាទហើយអ្នកភូមិប្រៃស្រីនេះណាក៏ស្គាល់គាត់ដែរបាទមាសផៃនេះហើយបងបង្កើតរបស់លោកមាសសម័យបាទប្រិមិត្តនេះគឺខ្ញុំបង្ហាញអំពីទស្សនវិជ្ជាបាទជំនាញដីអានេះជាដីពូរបស់គាត់បាទផ្ទះរបស់គាត់បាទដំណើររឿងបាទទៀតបងថ្លៃហ៎បាទទៀតបងថ្លៃបាទបងកាត់អីដែរបាទយុបអីមកជួយរាយរ៉ាប់តែបងបាទអាប់ឡយបាទគាត់សុស្ដីបងសាទបាទសុស្ដីចាសុស្ដីបងបាទមានរឿងអីយុបអីខ្ញុំមកម៉ោងផែលម៉ោង10បាទម៉ោង10តូខ្ញុំទុកម៉ូតូចូលក្នុងផ្ទះបងថ្លៃនេះជាជាផ្ទះខ្ញុំទេមានឆ្ងាយតែជាផ្ទះខ្ញុំទេខ្ញុំមកមកដងម៉ូតូអត់ដែរបាត់ទេដល់យប់មិញផែលមុខ3បាត់ម៉ូតូខ្ញុំក្រកមុខមុខផែលមុខ4បង4នោះបាត់ម៉ូតូក្រកមុខមនុស្សមុខបាត់ម៉ូតូបងហើយបាត់ដល់ទៅបាត់ម៉ូតូបាទហើយបាត់ម៉ូតូទេចុះបាទពួនខ្ញុំថាពួនខ្ញុំថាមិនតែក្នុងឃើញដានឃើញតែដានមិនតែម៉ូតូខ្ញុំទុកនេះហ៎បាត់បើខ្ញុំបានផឹកខ្ញុំបានផឹកទេព្រោះខ្ញុំពីថ្ងៃខ្ញុំបានបានផឹកទេព្រោះខ្ញុំលេខឆ្នាំអូខ្ញុំលេខឆ្នាំទៅដល់លេខកើតដល់ខ្ញុំនិយាយអរួយទេដល់ឃើញបាត់ម៉ូតូខ្ញុំថាពួកខ្ញុំហោះម៉ូតូទុកឲ្យលើខ្ញុំថាម៉ូតូមិនទុកលើទេភ្លេងហើយខ្ញុំជួទុកក្រមខ្ញុំយកទុកក្រមមិនតែក្លាសសាថាបាត់ម៉ូតូបាត់ម៉ូតូទៅរោម៉ូតូរោមិនឃើញព្រោះក្លាសសាសូននោះខ្ញុំចេះអារឿងឃើញបានឃើញអានេះមួយនេះឃើញអាកញ្ចៅវិញវិញមួយចៅវិញមួយគួយណាស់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 បងលន់មកប្រស័យបងលន់បងអរព្រះសីបងបាទបងប្អូនយើងចូលចូលមកចូលមួយនេះកាប់មួយនេះផៃបងអត់ក៏មេផៃទៅអត់ក៏បងមូសៃកម្លាបាទបងមូសៃកម្លាដល់អត់ស្គាល់បងលន់អាយដមអាបាខែស្គាល់ទេបងលន់អាយដមអាបារងខេត្តបន្ទាយមានជ័យហលយាទេសម័យអាយដមអាបាខេត្តហលយាអភិបាលក្រុងមានផៃនេះសម័យ Covid 19បាទចែសម័យជាប់ Covid 19បាទសងៃអត់បានជាប់ទេសងៃបងអូនមិនបានដើរទេបងអូនរងដើរជុំគេផ្សេងនិយាយថាបងអូនមិនបានសោដើរក្នុងខេត្តទេទីរំខិតបងអូនមិនសោដើរទេព្រោះបងអូនដើរសខិតតែអត់ទៅសៀមរាបបាត់បងហើយឯងដើរជុំខាងគេផ្សេងផ្សេងទេចេះតែបងអូនចាក់ដើរបងអូនអត់មានក៏មានម៉ូតូមួយខ្ញុំជិះឡានមួយគេទេអីបងស្អាតចេះដល់គេលួចម៉ូតូខ្ញុំស្អាតហើយចាប់ដោយខ្ញុំនិយាយអរុយដោយនេះហ៎រោម៉ូតូជីមឃើញម៉ូតូមិនម៉ូតូទេម៉ូតូ99ពឿក៏ហោ99ចាំតែផ្លាស់លេខតែ0234បាទសៀមរាបសៀមរាបកាត់សៀមរាបយំយល់ផ្លាស់លេខយល់ផ្លាស់លេខបងមិនដាក់ទៀតឌឺឲ្យទិញឡានព្រមទិញទេទៅទិញម៉ូតូបាទទេម៉ូតូនោះមានម៉ូតូណាម៉ូតូបងនៅអោយទៀតម៉ូតូនោះម៉ូតូគេអោយទៀតកម្មហើយកម្មកេតនីកម្មហើយផៃកម្មកម្មកៃកម្មគុំសៃផ្លូវទី1បាត់បាត់ស្ដាំវេទនីម្ដងនិយាយមិនរួចទេមានតែបាត់ស្ដាំបើថាញោមមើលឃើញលេខទូអូលេខម៉ូតូខ្ញុំហ្នឹងក៏ចង់ឲ្យថាញោមជួយខ្ញុំផងមើលលេខគេបើឃើញផ្លាក់លេខហ្នឹងតែមានបំផងចេះងាគេយកទៅឲ្យទេចង់និយាយតែចេះអាម៉ូតូអាសង់សេរីចាស់ហ្នឹងណាអាសេរីចាស់19ហ្នឹង19ដល់19 09ហ្នឹងអាសង់សេរីចាស់09ហ្នឹងអឺសម្រាប់ជីដើម្បីធ្វើកម្មវិធីធ្វើកម្មវិធីណា
ហើយចង់ឲ្យលោកចៅនេះឲ្យបើសូត្រលួចអា2024មិនយកបើចូលឲ្យចប់គុកហ្នឹងបាទយកអា19ម៉ូតូចាស់យកទៅអីម៉ូតូបងបាទលួចបានប្រហែលអឺមានឯផ្ដាំចោមើលមើលថតឲ្យប្រកែមើលហេខ្ញុំចង់និយាយចេះលោកចៅបើចូលឲ្យចប់គុកទៅហើយមិនយកអា24បាទ24 2000ជាងបាទឲ្យទៅយកអាម៉ូតូ10000បាតជាងហ្នឹងអាសេរីចាស់អើយអត់អាណិតគ្នាសាព័ត៌មានបាទគ្នាគ្មានប្រាក់ខែដល់យប់ដល់ថ្ងៃហើយពេលខ្លះឬសូថាអូនតែប្រាប់ខ្ញុំសាព័ត៌មានថាចេះថាពេលខ្លះមានលុយតែ 5,000 ទេចាក់សាំងរងកន្លងលីត្រកន្លងលីត្រមិនដាច់មានមួយលីត្រចាក់ឯងចាក់ផងអើយលោកឯងលោកបាទបើដាច់ចាក់មួយលីត្រចាក់តែកន្លះឯងចាក់តែកន្លះចុះពេលជិះថ្ងៃទៅបងរាជាគាត់ខ្ញុំពូបងរាជាចាយត្រង់នេះបាទឡៃក៏បាត់ណាកន្លះលីទូដល់ហើយបាទធីរីសូក៏ថាម៉ូតូមិនបាត់ទេមិនតោណាទេបងគ្រាន់តែគេដូរម្ចាស់តើបាទហ្នឹងហើយគេដូរម្ចាស់ហ្នឹងឯងបាទខ្ញុំឆ្ងល់មានផៃឯងមិនទិញឡានជីបាទបើចុះមកទិញឡានអត់មានលុយហ្នឹងបើចន្ទថននេះគេទិញឡានហ្នឹងទិញចន្ទថននេះគេទិញឡានបញ្ញាទិញឡានហ្នឹងបាទបាទចាំងលុននេះគេទិញអស់តើសុគីគេទិញឡានអស់តើបើចង់លុយកាមេរីបាទកាមេរីបាត់ដំបង9311ដល់ទីណាក៏ឃើញវេទនាពួកខ្ញុំវេទនាហើយម៉ូតូលឺតែគេឲ្យទៀតហ្នឹងទៅបងគេឲ្យទេទៅនឹងបងគេឲ្យទៀតសំណាងវាអត់ម៉ូតូហ្នឹងគេឲ្យទៀតនេះដល់ប្រៃសៃណាប្រៃមិត្តបាទអូនយ៉ាប្រៃកមោប្រមមិនថាចៅនោះវាភ្លើអាថ្មីមិនយកវាយកអាចាស់ហ្នឹងទៅស្អីបាទអាយ៉ាគ្នាចាក់សាំងម្ដងកន្លះលីត្រសោះហ្នឹងឥឡូវចង់សួរចាបើសិនជាខ្មោចឪពុកនៅរស់មិនដែរឪពុកអូឪពុកខ្ញុំរស់ទេញ៉ៃវៃខ្ញុំនេះធម្មតាទេនេះអូយមិនគង់អូយអូយអូយមិនគង់ម្ដងអានេះអូយអូយមិនខ្លាញ់ម្ដងឡានវាយលេងបាយណាហិចទុកបើខ្ញុំមិនចេះលេងល្បែងទេចេះលេងល្បែងទេបើខ្ញុំហូបស្រាតិចតួខ្ញុំហូបបើថារឿងលេងល្បែងខ្ញុំចេះលេងទេមើលប្រាប់ពីដំណើរដើមតោងមើលហើយនេះតែមិញមិញលោកថាបើសិនណាជាឪពុកលោកនៅរស់ហើយលោកត្រូវត្បងលោកត្រូវដំបងត្រូវមាត់មូលហេតុអីបានកឹកជេរមូលហេតុយើងកឹកអោយម៉ូតូយើងហើយយើងវាមើលមិនគង់យើងអត់ចេះទុកបាទអត់ចេះទុកចេះដាក់ទៅចោលលួយបាទយើងស្អាងតែយើងមោហើយមានក្រុមគូសាមិនចេះគិតក្នុងបោះល្អខ្លួនយើងបើចេះបោះល្អខ្លួនយើងយើងចេះទុកចេះដាក់ឬមួយចាក់ច្បាស់ចាក់ចាក់អុយចេះខ្ញុំវានឹកឃើញថាក្នុងនេះលោកមេផៃកពូលសាព័ត៌មានខេត្តបន្ទាយមានជ័យនៅភូមិអីឃុំមិនដែរខ្ញុំបាទខ្ញុំជៀបសួរព្រោះអីខ្ញុំនៅភូមិកោព្រិចឃុំតាភោស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យបាទបាទតែបច្ចុប្បន្ននេះខ្ញុំនៅព្រះស័យបាទភូមិព្រះស័យព្រះស័យបាទដីនេះដីទិញគ្នាដល់ដីទិញគេអូនៅតាមមកទៅឲ្យចាប់ទឹកមកលិចអត់ផងទឹកមកលិចអត់ទឹកលិចស្មើយើងក្តាបាទណាអូយទឹកទឹកបើទឹកចំនួនមកជិះទុកឲ្យខ្ញុំសួរតិចថាយប់មិញយប់កាត់ហេតុហ្នឹងវាលាមកប្រហែលដែរយប់កាត់ហេតុខ្ញុំប្រហែលតែម៉ោង3អស់ខ្ញុំនិយាយតែម៉ោង3អស់ព្រោះអីបងលោកកណ្ដោភេម៉ង1គាត់ថាមិនឃើញម៉ូតូខ្ញុំនោះនេះគេថាភេម៉ង3ខ្ញុំថាម៉ង3ព្រោះម៉ង2យោខ្ញុំក៏មិនដេក4កន្លះនេះខ្ញុំចុះមនោមទៅវាបាត់ម៉ូតូខ្ញុំម៉ូតូម៉ង4នោះឯង
អត់មានលឺសំឡេងសម្រាប់អីលឺសំឡេងអីលឺដែរចាយើងមិនបានចារណាមើលថាម៉ូតូយើងយើងវាចាស់ហើយតែគេគេមិនយកមែនណាបាទបាទចាស់ហើយដល់កលតិស័កទៅយើងនិយាយមិនរួចប្រយខ្ញុំយករូបដល់គេម៉ូតូគីលោកពេញពេញណាពេញណាគេម៉ូតូគេមិនយកបាទបើខ្ញុំទុកតែថ្នល់នោះគេគេមិនយកគេមិនយកបើខ្ញុំយកអាទុកនេះខ្ញុំទេឥឡូវឥឡូវនេះមានគេជី24អត់មានចាំមិនយក24អើយអាលោកចៅអាលោកចៅវាក្រអត់ដែរបើយកអត់ចឹងអាយចោះចូលលួចមួយ24បើគង់គេចាប់មកចាប់គោកដាលយក24ទៅនេះទៅយកអាម៉ូតូចាស់នេះមួយនេះមាននេះមួយទុកអាយចោះនេះបាត់ណោនេះអីគេបាត់ណោអីគេនេះអានេះគេអីគេបងអានេះទុកវាដោះអុយទេមិនមានរឿងទេអូអានេះទុលវិលោកចៅក៏កាច់យកណាក៏កាច់យកហើយនៅសោភ្នោទុលវិទុលវិធ្លីហើយលឺសោអាទុលវិនេះស្គាល់ម្ចាស់ទៀតបងចាស់ទៅឡាអូនអើណាអូនណាអូនណាអូនណាអានោះសាក់សេរស់អូនតណៃអូនអូនអូនមីលសាក់សេរស់អូនមកទីមកថាឥឡូវនេះសំខាន់អ្នកចិត្តខាងគេស្គាល់ម្ចាស់ទូលវិគេស្គាល់គេស្គាល់ទូលវិបាទមកនេះអ្នកចិត្តខាងគេស្គាល់ម្ចាស់ទូលវិអីចាអើយលោកចៅលោកចៅអីចាំបើយកទៅហើយអាទូលវិមកយកទៅផងឲ្យគេស្គាល់ម្ចាស់ទៀតនេះបាទបាទនេះអូនឥឡូវនេះអូនមើលអូននេះអូនអូននេះអូននេះសាក់សេរមកទៀតទីអូនអានេះយកគាត់ថាយើងគាត់ថា50ណាណាអូនគាត់50ណាអូននេះនេះសាក់សេរស់អូនចេះសួរចេះតាមូលហេតុអូនអូនឯងក្លឹបឃើញអាវិសនឹងទូនេះមកអានេះខ្ញុំធ្លាប់ខ្ចីនឹងអ្នកដោះទូរស័ព្ទខ្ញុំអូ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 ខ្ញុំធ្លាប់ឃើញថាផមម្នាក់នឹងអញ្ចឹងណាបងបាទបាទប៉ុន្តែអត់ដឹងថានេះមែនទេឬអត់ទេផគេអត់ទេប៉ុន្តែវាវាដូចដូចមែនទេដូចមែនទេដូចមែនទេវាដូចមែនទេអញ្ចឹងមិត្តភក្តិនឹងនៅណាដែរដូចមែនទេអត់នៅយើងនិយាយទៅប៉ះប៉ោគេណាអត់ប៉ះប៉ោទេនិយាយនឹងប៉ិតគាត់ថាយើងដូចទៅបើគេមកដូចគេមកគេមកជួបសាប់ពុំមានអំភ្លឺមកបាទនៅភូមិ3នេះបងអូភូមិ3កាត់ផ្ទះពលីគេធ្លាប់ចាញ់មកលេងគេធ្លាប់ចាញ់ចូលទីហ្នឹងឯងបាទធ្លាប់មកហ៎មកអង្គុយលេងអញ្ចឹងអូបាទធ្លាប់មកអង្គុយលេងតែនេះគាត់ជាការប្រហែលហ្នឹងណាគាត់ប្រហែលធ្លាប់ចៃគេនៅគាត់ឲ្យសមត្ថកិច្ចគាត់ធ្វើការបាទគាត់ប្រហែលហ្នឹងដល់ប្រហែលដល់ពេលយកម៉ូតូទៅហើយហើយឡើយតែក្នុងនាមអូនជាអ្នកចិត្តខាងណាហើយមើលដាក់ប្រៃសិនមើលយកជិះគួយគាត់មកជួយអូយហើយយកមិញមកពីណាពីណីបានមកដល់ហើយបានបាត់បាត់ម៉ូតូបាត់អីម៉ូតូមកលៀងជាងហើយបើចាប់ម៉ូតូមកលៀងខ្ញុំមកជាមួយបងហើយមកពីពុទ្ធពេទ្យមកខ្ញុំមកមង10ហើយពេលខ្លះ20នាទីខ្ញុំមកដល់ណាបាទខ្ញុំទុកម៉ូតូនេះខ្ញុំទៅដេកមួយទឹកខ្ញុំដេកលឹងផ្ទះផងងងមកដល់10បាទមកដល់យប់ណាបាទដល់ឡាភ្លឺឡើងមកផែនមក4ខ្ញុំក្រកបុំបុកឡាខ្ញុំក្រកមកនំណាបាត់ម៉ូតូបាទខ្ញុំអស់ចង្អល់ដល់ភ្នែកឯងបងចាំមានបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលមិនបានទេទេខ្ញុំពងចុចទៅមានប៉ុស្តិ៍ហើយខ្ញុំមិនទាន់បានទៅក៏ដាក់ពាក្យនេះគឺថាចាំមកមួយកធិការអញ្ចឹងបាទចាំឲ្យមកមួយបានធ្វើធ្វើការបាទព្រោះឲ្យព្រឹកឡើងខ្ញុំដើរឆាតជាមួយពួកនេះខ្ញុំដើររស់មើលមកប្រៅសិនខ្ញុំឡើងដើររស់មកប្រៅសិនខ្ញុំមិនទាន់បានដាក់ពាក្យទេតែខ្លៃលោមានបងប្អូនយើងឬក៏មិត្តភក្តិណាមកខ្ចីឲ្យដឹងអត់មានទេបើមានហើយឯងធ្លាប់ខ្ចីដឹងតែធ្លាប់មានបងប្អូនណាចង្កាគេខ្ចីទៅប៉ុន្មានប្រាប់បានអីមានសួរគេអស់ទេអត់មានទេបងអត់មានទេខ្ញុំចូលដេកទៅខ្ញុំចូលដេកបដោះអត់មានថាបងប្អូនណាមកខ្ចីខ្ញុំបើខ្ញុំបើសិនតែមានខ្ញុំអោយបើថាខ្ញុំវាមិនបានគេអោយខ្ចីម៉ូតូថ្មីខ្ញុំអត់បានអោយគេខ្ចីទេម៉ូតូនឹងមានសោទេសោអត់មានទេបងសោខ្ញុំទុកនឹងប៉ោខ្ញុំនេះសោខ្ញុំវាហាយចង់និយាយយើងប្រើសោទេម៉ូតូនេះតែកាច់សោដេបានឆេះទេអត់មានដេទេបងថាក់ទេម៉ូតូថាក់ទេតែយកឲ្យម៉ូតូនឹងកាច់សោថាក់បានឆេះទេបាទម៉ូតូថាក់ឆេះចាំម៉ូតូខ្ញុំទុកតែសាំង1លីត្រអូទុកតែសាំង1លីត្រទេរូបលក្ខណៈខ្ញុំតែសាំងម៉ូតូនឹងប្រភេទម៉ូតូអីដែរបាទ99ពឿក្រហមពឿក្រហមបាទសាក់លេខពឿក្រហម02
34 0234បាទចេះថានៅបរោះនោះអោទេអោនោះផ្ទះនេះអោនេះនោះផ្ទះនេះអោអោនេះបែកនោះផ្ទះនេះអូដោះអោចេញអស់ហើយទេបាទបាទដោះអោចេញអស់ហើយបាយបាយវេទនាអាក្រអាក្រវេទនាទៀតនេះនិយាយត្រង់ក្រដល់គ្រោកបដនេះអីមានឯផ្ដាំទៅលោកចោទេមកផ្ដាំទៅលោកចោទនេះថ្មីចេះបើលោកចោទវាចេះយកគំនិតថ្មីវាទេបើរឿងបដនោះបើវាចេះចង់បានអារឿងចោះចោះហើយនេះថ្មីទេបងអើយមិនដឹងថ្មីប្រាប់មេសាពើមានអនឡាញតែអីអាចោះបើវាយកទៅហើយបងឯងនិយាយមិនកើតបើវាយកទៅហើយបើវាអណិតយើងវាមិនដែរយកផងយើងទេមកវាវាវេទនាយ៉ាងណាបានតែវាយកអាម៉ូតូកញ្ចាស់វាមិនយកអូម៉ូតូថ្មីគេវាមិនយកយកម៉ូតូកញ្ចាស់មានមាន ABA ទេនោះមានប្រិមិត្តយើងសុំជួយ5ដុល្លារណោះបាទអាផ្លយបងសុំ ABA បាទកាត់ខ្ញុំជួយកាត់5ដុល្លារខ្ញុំមានអ្វីជួយទេទឹកចិត្តបន្តិចបន្តួចមានអីអរគុណកាត់នេះអរគុណបងអើយអរគុណខ្ញុំមាន ABA ទេព្រោះអីខ្ញុំសុខហើយខ្ញុំសុខក្របងអរគុណច្រើនបងអីបងរស់ទីមានបានមកមានផ្លាត់ចាសថាបងចេះតែដំណើរការទៅមុខដូចក្តីបំណងបងអរគុណច្រើនចាំយក MA ឆាយាដាក់ឲ្យទៅហើយដល់ពួកឆាយាមានលុយក្រៅហ្នឹងដកជូនណាបាទបងអេដាទេផៃណាណាទេនេះបងទេនេះឯងបាទទេជប់នេះឯងទេឆ្ងាយទេយក19បាទប្រិមិត្តគឺដូចជាអ្វីគាត់បាននិយាយហើយគាត់គឺជាអ្នកសារព័ត៌មានបើនិយាយចំទៅគាត់ជាអ្នកយកព័ត៌មានមុនតាំងពីមុនដល់បងស្អាតឆ្ងាយណាបាទនៅពេលដែលខ្ញុំចូលមកធ្វើព័ត៌មានគាត់ហ្នឹងជាដៃគូបាទជិះម៉ូតូបាទកាត់ព្រៃកាត់ដបជាមួយគ្នាបាទនេះគឺជាផ្ទះរបស់មាសផៃហើយបាទលោកបាទអ្នកសារព័ត៌មានដែលចោដែលគ្មានក្តីអាណិតអាសូរអាចោនេះគេមិនគេហៅថាចោទេអានេះគេហៅថាអ្នកយកបាទដោយលោកចន្ទធននិយាយថាបំណាច់តែចង់ជួយគុកជប់គុកហើយក៏គួរតានតែទៅយកអារបស់ថ្មីទៅបងអូនមកយកម៉ូតូគ្នាដល់សែនកញ្ចាស់បាទហើយយកទៅបាត់ហើយគ្នាបានតែជីបាទហើយម៉ោង 3:04 ទៀបភ្លឺហ្នឹងគឺបាទគាត់ថាគាត់ចោះមកគឺបាត់តែម្ដងបាទនេះជាការសំណពររបស់គាត់គាត់សុំមកផ្សាយនេះបាទគឺជាការសាជូនឲ្យបាទស្នាជាលោកចោដែលបានលួចទៅហ្នឹងបាទយកមកឲ្យគាត់វិញមកបាទគេមិនយកទោសយកបៃទេណាយកឲ្យគាត់វិញមកបាទបាទមើលផ្លោយ៉ាងនេះហើយតែខែផ្សារឡើងលិចហើយតាមនេះបាទលិចហើយបាទកសិករណាស់ត្រឹមបានម៉ូតូហ្នឹងម៉ូតូហ្នឹងគេឲ្យទៀតណាបាទមិនមែនក៏ទិញទេគេឲ្យគាត់ទេបាទម៉ូតូគេគ្រាន់តែឲ្យគាត់ជិះធ្វើការធ្វើងារពេលនេះពេលនោះឥឡូវបាទមានលោកចោនឹងគាត់ចាត់ដាច់បាទលួចយកទៅទៀតអើយលោកអើយលោកបាទអរគុណណាស់ប្រិមិត្តដែលកំពុងទស្សនានេះអាចបាទបាទជួយសៀបងសាននេះមួយផងបាទឆ្លៀតក្នុងការនេះបាទយើងក៏នៅតែនិយាយទៅកាន់បងប្អូនអ្នកដែលចង់បានដីបាទជាពិសេសគឺប្រភេទដីឡូបាទគឺដែលមានកាបូនរុះដោយគ្មានការប្រាក់ជាមួយក្រុមហ៊ុនឆេងសុខីមពលរមៀនបងក៏មិនមានម៉ូតូជីវិយាដែរចេះវិយាក្នុងយើងដើរពលរមៀនវិយាដែរឥឡូវបងបងជម្រាបបាទប្រាប់បងប្អូនយើងដែរដែលកំពុងទស្សនាលោកក្លាសបាទលោកក្លាសមានចេះថាទេបានអានោះឯងបានដើរពលរមៀនឯងក៏ដើរឆ្លងកាត់ឯងក៏តាមខេតតែទូចតែទូចជីម៉ូតូគេឬមួយសុំគេជីឡានតាមទៅធម្មតាទេបាទចេះលុយកាក់លុយខែវាមានទេនិយាយត្រង់ដោយនេះនិយាយបាទតាមឯងបងបងខ្ញុំយំមកបងបាននិយាយកុំយំទេព្រោះអត់ប្រទូជីហើយកូនប្រុសស៊ូស្រក់ឈាមកុំស្រក់ទឹកភ្នែកទេបងស៊ូស្រក់ឈាមកុំស្រក់ទឹកភ្នែកទិញឡានជីក៏ដែរបើមានទូទិញឡានបាទប្អ
អូនមិនអត់មានគេទេបងមើលសារបងមានគេដែរមើលសារបងមានគេមើលគេមានគេគេ BB បាទប្រចាំខេត្តបទីមន្ត្រីណាអឺព័ត៌មានធ្វើតាំងពីជំនាន់អាយដាមអាបារកខេត្តហលយ៉ានៅអាបាក្រុងអាបាក្រុងដីផនអាបាក្រុងដីផនក្រុងដីផនស្គាល់អាយដាមស្គាល់ច្បាស់ច្បាស់ហ្មងអាចោនេះពីប្រយឲ្យគេទៅវាស្គាល់អាយដាមនៅអាបាក្រុងដីផនអាយដាមទៅតែជួយយកដាក់តែជួយអីសកម្មណាបងសិលោះអីដាំបងសិលោះក៏ខ្ញុំស្គាល់ច្បាស់ទេអូរត់តាមទៅទេបាទណែណែណែអង្គុយចាឥឡូវចូលសាច់រឿងជិះបាទបាទណែនិយាយចេះម៉ូតូផែងទុកទៅនេះរលថ្ងៃចឹងបងទុករលថ្ងៃបងទោះតែភ្លេងខ្ញុំទុកឥឡូវឥឡូវនោះអឺអត់មានអាណាលួយទេលួយអាទុកនៅផ្ទះនេះវាលួយយូរឆ្ងល់អាថ្នាក់ឯងសពដងសពដងទុកនេះឯងបាទម៉ូតូនោះប្រើប្រាស់ប្រហែលឆ្នាំហើយគឺទូវាចូល3ឆ្នាំហើយទុកតែហ្នឹងឯងទុកតែនេះឯងទុកតែនេះតែលិចភ្លេងអត់ភ្លេងលិចអត់ទឹកលិចបានខ្ញុំចូលទុកជីទុកក្រៅបើទឹកលិចក៏ខ្ញុំក៏ទុកជីសិនតាមនេះឯងបើថ្ងៃណាភ្លេងក៏ខ្ញុំមកទុកធំដាល់ទៅខ្ញុំរលឹកដេកទៀសចេះហើយលឺសូប្រពន្ធបានប្រាប់ខ្ញុំសារព័ត៌មានណាបងសាក់នឹងចន្ទថនថាពេលខ្លះដាច់លុយមែនទែនណាម៉ូតូបៃកង់អស់សាំងបដាល់តាំងពីពីណាវិន័យមកបដាល់ខ្ញុំនិយាយត្រង់ណាបាទដើខ្ញុំមកពីពីពោពេតមកខ្ញុំអត់មានសាំងលៀននេះមានបងប្អូនណាគេជួយខ្ញុំដល់ខ្លាក្រហមនេះគេជួយខ្ញុំមកគេអស់គេរុញហៅអធរុញណាមកដល់ទឹកថ្លានេះខ្ញុំអស់លុយគេ50គីមិនយកខ្ញុំទៀតខ្ញុំវាត្រង់អត់មានលុយចាក់សាំងក៏បៃកង់ម៉ូតូអស់សាំងមានតែម៉ូតូនេះយើងមានលុយតែណា10000ទេកំសត់ណាអូយគេមកវិធានបដោះខ្ញុំវិធានបដោះថាជីវិតខ្ញុំចាន់ថនកំសត់ទេកំសត់ជាងចាន់ថនទេអំសត់ហ្នឹងខ្ញុំចង់សត់ទាំងនេះបាទនិយាយកំសត់មែនទេបដើពីចិត្ត2.8មកទេបដើវាស្លាកំហុំស្លាកំហុំមកមកយើងទឹកស្លាចំទេហៅបងស្អាតបាទចំទេហៅបងស្អាតបងស្អាតដឹករហូតបាទសូមបីតាគូណាចរាចរបងស្អាតដឹកចេះថាទេយើងគូទឹកចិត្តគ្នាបងប្អូនខ្ញុំមិនចេះថាហៅទេពួកឯងបងប្អូនផ្សេងទៀតកាពេលបដើហ្នឹងយកមកប្រហែលពលាមកប្រហែលដែរផែលម៉ុង10យប់ម៉ោង10យប់ហើយបានអស់សាំងម៉ូតូបដាល់ខ្លួននោះគេរុញជាងគេហើយចោអានេះជួបអ្នកចិត្តធរគេជួយធាក់ជួយអីមកគេប្អូនក៏ហើយជួបអត់ជួបអ្នកចិត្តធរបាទគេវាយយកម៉ូតូបាត់ទៅនឹងមិនងាយធ្វើមិនអាចរឿងរបស់យើងហើយចុងថ្ងៃណានោះថាគេរវាយទៀតនៅស្វាយចេកណានោះថ្ងៃមុនថ្ងៃមុនមនុស្សស្វាយចេកថ្ងៃមុនពួកគេគប់មកដុំថ្មទេមកដុំថ្មយើងទៅរឿងគេហ្នឹងអត់មានបានរឿងគេទេគេថាគេគប់ច្រឡំតែអត់បានប៉ះទេអត់បានប៉ះតែឥឡូវបានហើយណាឃើញម៉ូតូថ្មីអីគេថាម៉ូតូនោះម៉ូតូចាស់ទេឥឡូវសារពើមានអត់បានទេណាតើអត់មានវិជ្ជាជីវៈអត់បានទេណាគេដឹងយើងគេដឹកអត់មានបានទេយើងវាប៉ះពលគេទេវាគាត់វាសុំបាននៅភូមិព្រៃស័យណាព្រៃមិត្តបាទបាទទីសបាទទីសៅបាទភាវុនក៏ថាប្រហែលជាចោនឹងវាក្រជាងយើងទៀតហើយបងផៃអើយបាទមែនទេបាទជួយឆែដល់ទេប្រិមិត្តខ្ញុំដាក់លីងចូលបងប្អូនមើលណាបងប្អូននឹងច្រើនតែពួរដាច់ឆ្នាំដាច់អីទៀតហ្នឹងនេះត្រូចហើយបងវាត្រូវអាផ្លាច់ដាច់ឆ្នាំអាពួរនេះចាប់បានម៉ូតូគេអោយទៀតនេះម៉ូតូយើងម៉ូតូគេអោយទៀតនេះបាទគេមកអោយលក់ទៀតអាបងសម័យគេថាដែរបងគេថាអូឥឡូវបញ្ជាក់បងថាលោកមាសសម័យបាទអីខាងចរាចរក្រុងរៃផាន់គឺជាប្អូនជាប្អូនបង្កើតហើយប្អូនបលីទៀតណាហើយហ៊ានលួយទៀតបងកសែតប្អូនបលីចាប់ទៀតខ្សែទៀតបលីទៅនេះនេះនេះទៀតនេះទៀតបងខ្សែបលីតែបីទៀតខ្ញុំថាទៀតទៀតបលីទៀតអើយបងប្អូនអើយនេះលោកចោលនេះលួយអត់ទៀតបលីទៀតនៅខេតនៅខេតទៀតមិនជឿយើង
គិតជាទីរំខែតទេនជេនេះយ៉ាងមិនរួចដល់អើដល់មើលខ្លាំងទុកខ្លាំងទុកដល់អាលោកចោនេះខ្លាំងដល់នេះម៉ូតូនេះបងគេគេលោកវត្តគេលោកខ្ញុំតើពូស្អាតបាទភាវ័នបាទគាត់ថាបងផៃនឹងបងខ្ញុំតើពូស្អាតបាទអឺសុស្ដីបាទហ្នឹងហើយខ្ញុំអត់បានឆ្កល់មុខមិនដឹងថាពីណាបណៃនេះហើយគាត់តែអរគុណហ្នឹងហើយដូចជាប្រេងអរគុណបងអរគុណបងជីវ័នបាទភាវ័នលោកគ្នាបាទយើងរាប់លោកគ្នាបងប្អូនយើងបាទបាទហើយអញ្ចឹងជារាល់ថ្ងៃអីពេលផៃអីមកពិធីការអីទុកតែក្រុមនេះហើយទុកតែក្រុមនេះហើយមិនដែលមានអីទេមានមានជើងមានដៃទេមកជួយគាត់ឡោះគេមិនលួចណាគាត់ឡោះគេមិនលួចឥឡូវគេលួចបាត់ហើយលួចបាត់ហើយយើងនិយាយត្រូវណាត្រូវណាឃើញសុំសនុំពូឲ្យមានពុះយ៉ាងណាណែជួយខ្ញុំធោទៅគាត់ហើយណាឲ្យមានពុះជួយសាធោទៅគាត់គាត់ថាម៉េចគាត់ថាបើដាក់ពុះទៅលេខគាត់គេប្រាប់ផ្លាស់លេខគាត់អស់គាត់ប្រាប់ផ្លាស់លេខគាត់គាត់ឲ្យគាត់ថាចាំកសាជ្រាវអោយខ្ញុំប្រាប់ពុះណែផែនមក1អោយខ្ញុំធ្វើទូពុះបន្តិចអូមក1ក៏ដល់ទៅពុះហ៎ណ៎ផែនមក1នេះមក1ខ្ញុំទៅបានទៅដល់ទេរំលាយឆាប់តោនោះអត់បានទេណាហើយផៃឯងហៅអ្នកសាពើមានមកហ្នឹងគឺក្នុងគោបំណងអីដែរនៅស្កាផ្សាយនេះគោបំណងអោយផ្សាយនេះបើឃើញម៉ូតូលេខឃើញអុយលេខកើកើតអោយបើណានេះទិញអុយចាំមើលផងក៏ខ្ញុំប្រាប់ដល់លេខអញ្ចឹងហ៎ណ៎ហើយហ៎ឯងខ្លៃលុំតែម៉ូតូនោះខ្ញុំនិយាយថាកប៉ៅម៉ូតូណែដាក់អគុយនោះគឺខ្ញុំចង់លោះទេបាទអាគួយវាមានចេះអាទូវាអាពុំវាមានចេះអាពុំវាហោះបន្តិចចេះថាអានោះខ្ញុំឆ្នៃដាក់ខ្លួនឯងទេខ្ញុំបាញ់កាចោទេបាទឥឡូវជាងវីក៏សួរតែមានរឿងអីបងថៃសាពើមានអូនេះសាពើមានខ្ញុំវាបាត់ម៉ូតូបងបាត់ម៉ូតូបាទម៉ូតូដែលកាត់តែងតែជិះទៅធ្វើការតាមដបតាមប្រៃឥឡូវគឺត្រូវបានតនៅជាមួយម្ចាស់ថ្មីហើយម្ចាស់ថ្មីហ៎បងបាទដោយគេយកទៅទាំងមិនមានក្តីស្រណោះអាណិតអឡោះអឡៃដល់មាសផៃដែលតែងតែដើរមូជើងខោបើចាញ់ពីផ្ទះបាទរោម៉ូតូជារៀងរាល់ព្រឹកនៅពេលដែលមានភ្លៀងបាទពេលដែលភ្លៀងបងផៃផ្ញើគេក្រៅអូលើណាគាត់ញ៉ាំមុខអើចេះញ៉ាំមុខអត់ដែរបាត់ទេដល់ញ៉ាំយកដល់ផ្ទះនេះវាបាត់យាយមិនរួចដាក់ក្នុងដុកនោះក៏វាមិនបាត់ដែរចេះចង្ការទុកចោលដុកទៀតទុកចោលដុកក៏វាមិនបាត់ដែរចេះហើយម៉ូតូនោះផ្ដល់ផលប្រយោជន៍អីខ្លះវាផៃមើលមើលនិយាយមើលអេផលប្រយោជន៍វាមានច្រើនបងច្រើនណាបាទយើងដើរពួនមានផងយើងមានគណៈគេហៅឲ្យយើងធ្វើការងារផងយើងបានទូនោះឲ្យវាផងចាបានជីកបានអីតណេះតណោះណាជាមធ្យោបាយធ្វើដំណើរណាធ្វើដំណើរអីក៏ទៅអាចោនេះវើយអត់អាណិតអ្នកសាព័ត៌មាននៅបាទតាមស្រុកតាមត្រែពេលថ្ងៃណាទំនេរខ្ញុំទៅទៅជាមួយបងខ្ញុំទៅយកអីវ៉ាន់អុយគីនិចទូចសិមរៀបបាត់បងពេញតែក៏កើតបានខ្ញុំបានមួយថ្ងៃ30000 40000ទៅតាមរបបសេចក្ដីរបស់យើងណាពេលថ្ងៃណាគេហៅទៅផ្សាយទៅផ្សាយថ្ងៃណាខ្ញុំមានពេលទៅផ្សាយទៅខ្ញុំទូជាមួយគាត់តែទូចឯងបាទឯងបាទបាទបាទអាប្អូនអើយអាលោកប្អូននិងអាប្អូនអើយឯងមកលួចបោះគាត់ចឹងអត់អាណិតអត់មានក្តីអាសូរអាណិតគាត់ចឹងនឹងហើយហើយប្រយ័ត្នតែច្បាប់គេចាប់បានអត់ស្រងាយអត់បានទេណាលួចគេអត់បានទេបាទច្បាប់គេរឹតបន្តឹងណាស់បាទជាមួយអំពើចោលួចចោប្លន់នេះចោឆក់នេះគឺអត់បានទេហើយខ្ញុំជឿជាក់ថាសមត្ថកិច្ចលោកនឹងឆ្លើយជ្រាវរកទល់តែឃើញណាបាទហើយក៏អរគុណដល់សមត្ថកិច្ចដែរដែលគាត់បានដឹងដំណឹងគាត់នាំសុខទេណាបាទនឹងហើយ
ហើយប្រិយមិត្តដែលលោកដែលបានកំពុងទៅទស្សនានាការឡាយនេះគឺជាការសំណពររបស់មាសផៃដែលជាម្ចាស់ម៉ូតូបាទលោកសំណពរឲ្យបងស្អាតដែលជាដៃគូកនតាំងពីអើយម៉ូនោះមកមកធ្វើការសុបសាយដូចជាលោកបានមានប្រសាសន៍មុននេះបន្តិចថាបាទសូមជម្រាបជូនដល់សាធារណជនឬក៏បងប្អូនណាដែលតែងតែទិញម៉ូតូណាម៉ូតូខុសច្បាប់ម៉ូតូគេចពន្ធម៉ូតូស្អីបន្ទូលប្រចាំអីសូមឲ្យមើលផងម៉ូតូក្រហមហ្នឹងជាម៉ូតូរបស់អ្នកសារព័ត៌មានទេណាបាទហ្នឹងហើយម៉ូតូរបស់អ្នកសារព័ត៌មានក្រិនអញ្ចឹងរបងបាទប៉ៅធ្លាកធ្លាកណែអាក្លែងដាក់កប៉ៅកប៉ៅណែអាគួយអើយបងមិនបាច់យកទេចង់លុះហើយមិនបាច់យកទេអូបាទព្រោះម៉ូតូនោះម៉ូតូខ្ញុំដាក់ស៊ុំថ្មីទេព្រោះម៉ូតូខ្ញុំបើកដូរនោះវាខ្ញុំដាក់ស៊ុំថ្មីទេម៉ូតូនោះម៉ូតូដូចតែម៉ូតូរបស់ខ្ញុំទេបាទសោះបងឯងបើលេខឃើញហើយលេខកើតបងឯងប្រាប់ខ្ញុំផងលេខកើតចាប់នោះតំណងក៏ចាប់ទៅបងបាទហើយបងអានេះជាពិសេសនៅពេលដែលខែភាសាទឹកលិចអីបងនេះស្មើអូស្មើរនុតណាស់បាទរនុតនឹងហើយបងប្អូនយើងអ្នកដែលរស់នៅតាមបណ្ដាស្ទឹងក្ដីបាទនៅតាមអែបមិត្តព្រែកមិត្តស្រះក្ដីបាទគឺបើសិនជាបងប្អូនធុញត្រិនបាទជាមួយនឹងទឹកចំនួនពេលដែលទឹកម៉ូលិចហូលិចជន់អីហ្នឹងបងប្អូនអាចបាទទៅបងរំលោះជាមួយនឹងក្រុមហ៊ុនឆេងសគីមបានណាអាឡូយោប្រើទឹកក្នុងប្រគុនសិនមកទឹកមានតាមនេះតើតាមនឹងនឹងទឹកប្រគុននឹងជួយមេបានទឹកដាច់ចឹងរោស្រាវជ្រាវមើលមើលបកគេមានអននៅក្បែរនោះទឹកត្លុកខាងក្រោយទៀតនោះឲ្យប្រើសិនមកទឹកត្លុកនឹងប្រើយុទ្ធសាស្ត្រសិនមកប្រើមិនខ្ច CA ប្រើយុទ្ធសាស្ត្រមិនគឺចាន់ថនជាអ្នកសារព័ត៌មានតាមចិញ្ចើមផ្លូវបាទខ្ញុំកំពុងឡាយជាប្រាប់បងប្អូនបាទជាងឌីលក់គ្រឿងឡានធំលោកមាសផៃជាអ្នកសារព័ត៌មានរៃអង្គាសជូនកត់ផងអាបងស្អាតអានិតកត់ណាស់បាទកំសត់បាទតែនឹងឯប្រិមិត្តបាទសិតតអ្នកនេះហើយបាទឥឡូវនេះបងបងប្អូនយើងបងសេនៅចិត្តខាងបងស្អាតបាទគាត់ថាពេលខ្លះគ្នាពិបាកណាអីយ៉ាមិនពិបាកមែនដាច់បាយបាទរោតាបាយដាច់កោយ៉ាត្រាស់ទៅប្រពន្ធឃើញទេមកខ្ចីបុលអ្នកគិតខាងមកកំប៉ុង2កំប៉ុង3កំប៉ុងដាំដើម្បីឲ្យប្តីហូបខ្លែប្តីមកវិញមានដីឲ្យហូបមែនណាហើយគាត់ថាបាទពេលទឹកលិចគ្នាពិបាកទៅនៅនោះទៅនៅអត់មានទូកមានអុយទេទៅនៅសុំផ្ទះគេជ្រោកនៅជ្រោកនៅបាទទៅសត់ណា200,000 510,000អញ្ចឹងទីតាំងមីខេបាទយើងមកទីតាំងនេះជាទីតាំងមួយដែលលំបាកហ្មងទឹកលិចមកគឺខែភាសាគឺមិននៅប្រហែលទេបាទបើសិនណាជាបងប្អូនបាទជាពិសេសគឺប្រិមិត្តដែលលោកកំពុងទស្សនានឹងបើសិនណាជាលោកមាន70ប្រុសទូទេអាចជួយម្នាក់50,000 20,000 10,000បារៀល2រៀលក្តីជាទឹកចិត្តរបស់បងប្អូនទេហើយខ្ញុំនឹងធ្វើការបារីអង្គាសបាទជូនគាត់បាទកុំជូនយកទៅគាត់ព្រោះគាត់លំបាកមែនបងប្អូនណាបាទមិនមែនផ្ទះនេះមិនមែនជាផ្ទះដែលគាត់បាទបានឲ្យឯងទេបាទគឺចង់និយាយថាផ្ទះនេះគឺផ្ទះខាងប្រពន្ធទេហើយក៏លិចបាទពេលឲ្យខែភាសាមកទឹកលិចអស់ហើយបាទមើលទិដ្ឋភាពផ្ទះមានអីទេបងប្អូនអើយបាទពុកលលួយអស់ទៅហើយហើយសំអាចោនោះមកលួចម៉ូតូគ្នាទៅទៀតបាទបានម៉ូតូដែរគ្រាន់ជិះទៅលីអីវ៉ាន់បាទដឹកអីវ៉ាន់ដេះបលែអីលក់បាទ
ាមើលពួកអួយក៏ទ្រុះធ្លាយធ្លាក់អើយអាបងស្អាតហើយថែកន្សត់ឥឡូវមានគេកន្សត់ជាងហាញ់ទៀតបាទតស៊ូ51 គីឡូក្រាមបាទអញ្ចឹងទេបងប្អូនអ្នកដែលចង់ជួយគាត់បាទអាចខមមិនបានបាទលេខទូរស័ព្ទរបស់ខ្ញុំបងប្អូនអាចខលមកផ្ទាល់បានឬក៏ហាយ Telegram មក0677 744 155បាទមីសេរីបុតបាទកាត់អីបងបាទបាទប្រិមិត្តបាទគឺដូចជាខ្ញុំបានបង្ហាញជូននេះគឺជាបរមម្នាក់ដែលឈ្មោះមាសផៃបាទគាត់គឺជាអ្នកសារព័ត៌មានដែលសែងកំសត់បាទគាត់ធ្វើព័ត៌មានតាំងពីមុនបងស្អាតទៀតហើយគាត់បាទគឺបានត្រូវបាត់ម៉ូតូមួយគ្រឿងបាទសង់ត្រីបាទស្ពឺក្រហម09បាទដែលជាអំណោយរបស់ប្រិមិត្តក៏ដូចជាអំណោយរបស់អតិថិជនបាទហ្នឹងហើយគេហៅថាអំណោយហ្នឹងបាទគឺប្រិមិត្តដែលគាត់បានរៃលុយគ្នាអោយបាទទៅលើគាត់ឥឡូវនេះគឺដូចគាត់បានជម្រាបចឹងរាល់សពមួយដងគឺគាត់ដាក់នៅកន្លែងនេះបាទសពមួយដងគឺគាត់ដាក់កន្លែងនេះពេលដែលភ្លៀងគាត់ដាក់នៅលើនោះបាទពួកនេះផ្លោគាត់ឡើងទៅលើបាទបាទទុក4ឆ្នាំហ្នឹងបាទហើយនៅកន្លែងគឺទុក4ឆ្នាំហើយអត់ដែលមានបាត់ទេហើយគាត់ថាគាត់ទុកនៅលើនោះក៏មិនដែលមានចោណារមឹះដៃរមឹះជើងឬក៏បងប្អូនណារមឹះដៃរមឹះជើងដែរដោយសារតែគេដឹងថាគាត់អត់ហើយទីមួយទៀតគឺថាទុកចោលនឹងព្រៃយ៉ាងណាទុកចោលនឹងព្រៃចឹងបាទអត់ដែលមានបាត់ទេបាទស្រាប់តែយប់មិញនេះបាទគាត់មកពីបំពេញការងារខាងខាងក្រៅហើយគាត់ទុកនៅកន្លែងនេះមកពួយប៉ែទេបាទហើយគាត់បានម៉ូតូហើយជួយកៅជិះដាច់ទៅដល់កំពង់ស្ពឺនោះម៉ូតូមួយគ្រឿងនឹងបាទជួយកៅទៅដល់រតនគិរីគាត់ប្រើតែម៉ូតូនឹងទេបាទបាទជីកំពង់ស្ពឺរត់បាទហើយដល់ក្រមទីគាត់ឡើងទៅសម្រានទៅលើផ្ទះគាត់ខាងនោះបាទម៉ោង4គាត់ក្រោកបាត់ជើងតូចក៏ស្រាប់តែបាត់ម៉ូតូគឺសល់តែដានឥឡូវមួយថ្ងៃនេះហើយជាមួយនឹងវិសមួយនេះបាទជាមួយនឹងវិសនេះអារម្មណ៍ធ្វើការងារតទៅទៀតទេបងអារឹងចោលពេលកំពុងតែបាត់កំពុងតែបាត់របស់ដែលកំពុងឆ្លាញ់បាទព្រោះឲ្យបងខ្ញុំអោយទៅធ្វើការខ្ញុំធ្វើការមិនរួចទេបាទជាងឌីលក់គ្រឿងឡានធំបាទគាត់សូមជូន5ដុល្លារសូម AVA មួយមុខបងបាទណែបាទបាទជួយគាត់បាទអរគុណណាបងអត់មានទេបងអត់មានទេបងបើថាលេខគាត់ក៏អត់មានទេចាំអូនសុខក្រណាបងនិយាយត្រង់ណាពូសុខក្របាទបាទចន្ទថនប្រាប់លេខ AVA មកចាំបងខ្ញុំបាញ់ចូលបាទលេខ AVA ខ្ញុំចន្ទថនគឺ0613349សេតិចមកសេខមមិនចូលមកសេខមមិនចូលបាទបាទបងប្អូនចាំតិចណាបាទអរគុណណាបងអរគុណបងបងប្អូនចាំតិចណាចាំខ្ញុំសរសេរដាក់ចូលបងប្អូនបាទចុះឥឡូវខ្ញុំដាក់ចូលគោរពបងសានដាក់អរិដាក់នៅខមមិនរបស់ខ្ញុំដាក់នៅខមមិនរបស់ខ្ញុំអរគុណបងមានបងហៅលេងតិចមកបាទ061អោយបងរូស៊ីមានបាន061ថាបងអរគុណច្រើនបង61ទៀត3គុត49បាទឈ្មោះហ៊ីងចន្ទថនអង់គ្លេសអីបងអង់គ្លេសហ៊ីងចន្ទថនបាទដាក់ចន្ទថនឃើញហើយបាទបាទបងឌីខ្ញុំបានដាក់លេខកងរបស់ហ៊ីងចន្ទថនហើយដោយសារតែគាត់មានលុយនៅខាងក្រៅបើខ្ញុំអត់មានលុយខាងក្រៅទេអញ្ចឹងខ្ញុំដាក់លេខកងរបស់គាត់ហើយជាងផ្លយបាទបងផ្លយដូចគ្នាដែរណាបងផ្លយចាំខ្ញុំដាក់ជូនណាបងផ្លយណាបាទបងផ្លយណាគាត់សូមជួយនេះបងផ្លយបាទបងផ្លយសូមម្ដងទៀតបាទ0ហ្មងមិញលេខកងហ្មង061បាទ061 061 3គុត49 49បាទហ៊ីងចន្ទថនបាទបងផ្លយដូចគ្នាដែរណាបងណាបាទគឺខ្ញុំបានដាក់ជូនហើយដោយសារបងអរគុណបងអរគុណបងចឹងផៃឯងបាន20បាន10ដុល្លារហើយ10ដុល្លារហើយ10ដុល្លារហើយអូនេះម៉ូតូនេះដឹងអូមកដល់អូសមណម៉ូតូនេះលោកអើយចូលម៉ូតូនេះណាផៃមើលជួយមើលបាទ
មែនទេមែនតោះនេះទេមែនទេមែនទេមែនទេចូលអូមែនតោះនេះទេបងប្អូនហើយបងប្អូនស្មានតែយកមកចូលឲ្យចង់ពលឹងពលាអានេះសុន10តាអានេះសុន10អាចោនឹងយកនឹងយក9នាទីហ្នឹងត្រឹមហ្មងបាទនេះឯងមក22ឯងបាទប្រិយមិត្តយើងស្មានតាម៉ូតូនេះតើមិញបាទចង់ពលឹងពលាចង់មិញចង់រំភើបចិត្តជំនួសបាទទេបងមានតែកជ័យជីទេបងបើកជ័យខ្ញុំដេញឈ្មោះគាត់ទេគាត់ពីមុនគាត់ទ្រីចន្ទថនមើលប្រសាទនេះមុនប្រសាទទៀតណាពោះមានពីមុនណាអីឥឡូវជួមើលណែបានទៅដើរអឺតាំងបងស្អាតឬមួយតាំងពីចំនួនចំនួនតាំងពីចំនួនដីដីនៅបឹងចរុកដីនៅនេះណានៅភូមិរោបាទភូមិរោបាទចំនួនតាមដីគ្នាណាណែនាំខ្លួនបាទរមែងបាទគឺសមតាម៉ូតូរបស់នេះតាមិញបងប្អូនហើយបាទម៉ូតូពើក្រហមដូចគ្នាអញ្ចឹងតែគាត់បាញ់ខ្ញុំហ្នឹងបាទអញ្ចឹងបងប្អូនចូលមើលក្នុងក្រុម Telegram បងស្អាតដាក់ទៅបាទគឺឃើញម៉ូតូហ្នឹងហើយបាទឃើញម៉ូតូហ្នឹងស្រុកផ្លិតនៅពូមប្រេងបច្ចុប្បន្ននៅភូមិវាស័យបាទសង្កាត់ព្រះពលាក្រុងសេដ្ឋផលខេត្តទាំងជិះមកនៅប្រហែលឆ្នាំហើយបង4ឆ្នាំហើយបង4អញ្ចឹងបានខ្ញុំសួរគេអត់ស្គាល់សោះបងអត់សូវនៅផ្ទះទេអីបាទសូវនៅផ្ទះទេបងអានេះ99ទេគេសួរថាមានប័ណ្ណ99ទេហ៎បាទម៉ូតូដែលបាត់99បាទ99ថនថា09 99អត់ដល់2000ទេបាទ99មានដល់2000ចាស់ណាយើងម៉ូតូចាស់ហើយក៏បាទលោកអូនបានតដើរនេះលោកមិនប៉ះទេមកមកម៉ានមកម៉ានបាទឥឡូវលើកហ៎មកម៉ានមកដឹងខ្លួនទៅបាទវិញខ្ញុំបើ speaker មកប្រាប់ថាខ្ញុំពងឡាយផ្ទាល់ខ្ញុំម៉ែម៉ែគ្រប់ទៅសុំម៉ែអឺម៉ែម៉ែខ្ញុំកំពុងតែឡាយគាត់បន្តិចម៉ែខ្ញុំឡាយគាត់តិចហើយចាំខ្ញុំឲ្យគាត់ទៅដាក់ពាក្យបណ្ដឹងហ៎ម៉ែបាទបាទនៅភូមិព្រៃស្័យម៉ែភូមិព្រៃស្័យមកឃើញឡានបាទបាទបាទនៅមាត់ស្ទឹងម៉ែមាត់ស្ទឹងមានភូមិលៀបមានសកលមានសកលទៀតតាផោអត់មែនចិត្តតែមានភូមិហ្នឹងបាទចុះមកក្រមនេះមានខ្ញុំនៅខាងក្រមមកឃើញឡានហើយចុះពីមុខឡានចន្ទធនហ្នឹងមកករណីបាត់ម៉ូតូមួយគ្រឿងបាទអរគុណមានឆ្នាំបាទអីបាទសុំសរសើរដល់លោកមេពោដែរណាលោកមេពោមេពោសង្កាត់ព្រះពលីហ៎បាទមេពោសង្កាត់ព្រះពលីបាទបាទទទួលបានព័ត៌មានព្រឹមក៏មកផ្លេតតែម្ដងបាទបាទបាទលោកស្រីសុផលអភិបាលក្រុងបាទអូណែលោកអភិបាលក្រុងមេស្កលមេស្កលជូនមកជួយ20ដុល្លារដែរតាមរយៈក្រុមហ៊ុនឆេសគីមអរគុណអរគុណនេះអរគុណច្រើននេះណែបងឆ្អែតផឹកទឹកលោកសេចក្ដីផលអភិបាលក្រុងសេចក្ដីផលណាណែបងស្គាល់គាត់អត់មកសុខបាយបាទអរគុណបងអរគុណស្អាតលោកសេចក្ដីអុយមីបាទសុខសុបាយចេះតែរស់ស៊ីមានបានចេះដើរទៅមុខទៀតកូនចៅចេះអុយមីបើកទៅមុខទៀតទៅក្រុមត្រួតលោកសេចក្ដីផលអភិបាលក្រុងសេចក្ដីផលអាណត្តិថ្មី2023-24នេះលោកធ្វើហត់លោកធ្វើលៃណាទើធ្វើកន្លែងណាលោកធ្វើគាត់បាទជាងឌីគាត់សួរថាគាត់មានកង់ ABA អត់អូកង់ប៉ូលីសនៅ AC អត់ផែមានកង់ AC ទេអត់មានទេគាត់អត់មានប្រើក្រោះវត្តហ្នឹងក្រោះវត្តអត់មានទេឲ្យគាត់ដាក់មកកង់ហ្នឹងមកបាទកង់តាមហ្នឹងបាទប្រិយមិត្តបាទនឹងឲ្យអរគុណបាទគោរពអរគុណដល់លោកអភិបាលក្រុងសេរីសុផុនលោកលោកស្រីសុផុនដែលបានជួយតាមរយៈបាទក្រុមហ៊ុនឆេងសង្គមដែលជាក្រុមហ៊ុនទិញនឹងលោកអាចរណៈទ្របបាទទៅលើបាទគម្រោងដីឡូដែលមានបាទទីតាំងនៅភូមិបនរោអញ្ចឹងទេបងប្អូនអ្នកដែលកំពុងតែទស្សនានាឡាយផ្ទាល់នេះបងប្អូនអាចតាមរយៈបាទ page
បាទក្រុមហ៊ុនដីឡូផ្ទាល់ក៏បានវាយតែក្រុមហ៊ុនដីឡូឆេងសង្គមអញ្ចឹងទៅចាញ់ហើយឬក៏បងប្អូនតេកតងទៅតាមយៈបាទផេកបាទអាខោនសេរីមង្គលបាទសេរីសុស្ដីជ័យមង្គលនេះក៏បានដែរឬក៏តេកតងតាមយៈអាបងស្អាតផ្ទាល់ក៏បានបាទដែលមានលេខទូរស័ព្ទ0967332277បាទសម្រាប់បងប្អូនអ្នកដែលបាទកំពុងតែនឹងជួបហានិភ័យរឿងទឹកលិចផ្ទះពិបាករស់នៅបាទឬក៏រស់នៅជាមួយម្ដាយក្មេកឪពុកក្មេកបាទទើសពាកទើសសម្ដីរឿងស៊ីតិចស៊ីច្រើនបាទបងប្អូនតបងរំលោះដោយមួយថ្ងៃតែ 15,000 រៀលទេណាបងប្អូនណាបាទផ្លូវទីតាំងគឺចូលស្រួលណាស់បងប្អូនបាទទល់មុខវត្តថាកូនថ្មីបាទបត់ស្ដាំបន្តិចគឺដល់តែម្ដងបាទចប់ព្រមទល់នឹងគ្នាឬក៏បងប្អូនចាញ់ដំណើរពីបាទអេបសាឡារីបងរោបាទមួយទៅណាមកលោកមេពងជិញមកបាទអញ្ចឹងបើបងប្អូនអាចបងរំលោះបានត្រឹមតែមួយថ្ងៃ 15,000 រៀលទេបាទឬក៏បងប្អូនចង់បានជាដីផ្ទះមានតែម្ដងមកមួយថ្ងៃតែ 30,000 រៀលទេបាទហើយមិនរើសឋានៈទូនីតិបាទឬក៏មុខលបយទេសំខាន់គឺមានសមត្ថភាពបងដល់ក្នុងខេត្តទីមានជ័យមកមកដល់កន្លះអេនេះបានចំជាលោកមេប៉ោះដែលមានគេថាការយកចិត្តដាក់គាត់ដល់ឡាយភ្លាមបាទមកដល់ឈប់ខាងលោកនៅក្នុងសរុបយើងហ្នឹងបាទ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 មួយរត់តែលក្ខណ៍មួយគាត់ថាអីបាទកម្ពុជាបាទសុធានបងនៅណាស្រឹមស្រឹមបានអីបាទនៅភូមិព្រៃរស័យប្រិមិត្តបាទសុធានអៀតបាទដាន់ថៃបាទខំឆៃនៅណាបងអូធឿនអូធឿនខ្ញុំនិយាយបាទនឹងជាកង ABA ដែរបងជើងឌីបាទនឹងគឺជាកង ABA របស់លោកហ៊ីងញ៉ាន់ថនបាទដោយសារតែគាត់មានលុយក្រៅទៅខ្ញុំដាក់កង់គាត់បាទដាក់កង់បាទពួកញ៉ាន់ថនគាត់ពួកខ្ញុំអត់ឲ្យបាត់ទេបាទអត់ឲ្យបាត់ទេបាទខ្ញុំជូនគាត់ពីព្រោះក្រុមបងស្អាតនេះគឺបាទច្បាស់លាស់ខ្ញុំដេកទីគាត់ជំនួយល្អបាទបាទដេកលើបាទយកទៅគាត់ទៅណាឲ្យក្មួយដើរជាមួយយើងយើងជេរយើងថាយើងមិនជាប់គាត់លើលើថាបែនថាបែនហ្នឹងអត់មានមើលខ្ញុំមាននៅមកមកបងខ្ញុំថាយកពណ៌នេះលំអិតមែនតែនទៅហើយដល់ចាក់ទៅចិត្តអស់ទៀតណាបងបងពលប្រិមិត្តយើងនេះជាករណីចោលលួចម៉ូតូចាក់របស់ខ្ញុំមានដល់នៅឡាន9សោះណាម៉ូតូបាទ99ឆ្នាំ2000ហងអត់ទេ99 99នឹងចូលឆ្នាំ2000ហងបាទហើយមានតែមួយគ្រឿងគ្រឿងហើយសម្រាប់ជាយកពណ៌មានដល់ណាខ្លះបាទជីពណ៌យកពណ៌មានដល់ណាខ្លះណាណូដល់រៀនរៀនណាអូចាំរីមកដល់រីកំពុងចាំមកប៉ះមកអស់សាំងហើយមិនដែរមើលលំបាកវេទនាមិនខ្លះដែរធ្វើដំណើរមិនខ្លះចាំអុយកាន់កាន់ហ្នឹងអូមកសាំងត្រឹមឡាសុំបាទអានផងអានកងផងបើឃើញកងចេញលុយចេញបាទខ្ញុំទៅយកផាប់វែងតែសិនបងប្អូនណាបាទនេះជាផ្លូវដែលកើតចាញ់ចូលទៀះកើតរបស់កើតហើយនៅពេលដែលភ្លៀងកើតថាម៉ូតូហ្នឹងគឺមិនអាចយកមកក្រំទេបាទកើតជារៀងរាល់ឆ្នាំកើតទុកលើបាទជារឿងថ្ងៃបាទលោកមេប៉ោះបាទវាសួរតិចទៀតបាទចំជាលោកមេប៉ោះដែលមានការបើយកចិត្តដាក់ជាមួយនឹងវិជាប្រវត្តិបាទមែនទេបាទគ្រាន់តែលឺដំណឹងភ្លាមមកគឺគាត់មកព្រឹកបាទនេះគឺជាផ្លូវហើយគាត់ថាឲ្យតែពេលភ្លៀងមកគឺគាត់មិនអាចជិះបានទេវាល្អិលវាពិបាកអញ្ចឹងជួនកាលគាត់ទុកតាមផ្លូវអញ្ចឹងបាទថាគាត់ដែរបាត់នេះបាទគាត់មិនដែរបាត់ទេគាត់តែនៅពេលដែលយប់មិននេះបាទខ្ទង់ម៉ោង9គាត់ចូលផ្ទះបាទគាត់មកពីក្រុងគាត់ប៉ែនមកគាត់ទុកបាទម៉ោង4ងើបមកបាទបាទគឺបាត់អូនទៅណាបាត់អូនបាត់អូនបាទឃើញតែគេថាសល់តែក្លិនមិនបានខ្លួនណាបាត់ខ្លួនណាបាទបាត់អូនបាត់អូនប្រច្បាត់ហើយបាទនិយាយចំទៅមាសផៃនេះលោកធ្វើព័ត៌មានពុនខ្ញុំបាទគាត់ធ្វើមុនខ្ញុំយូរអើយ
បាទខ្ញុំគិតដល់3ឆ្នាំហើយគិតនឹងទាំងត្រែនតែនណាទេបាទហើយតរឹមបានម៉ូតូកាចាស់ជីសមួយដល់ឥឡូវចោបាទផ្ដាច់យកទៅទៀតសាច់អីនិយាយដើមខ្ញុំមែនបងមើលហ៎អឺជួយសៀកូនជួយសៀខ្ញុំយកថ្មបន្តិចសិនបាទបាទស្មើនេះនៅក្រុមហ៊ុនជេនសគីមកំពុងតែមានបាទភៀវយ៉ាងត្រឹកក្រែងហើយបាទខ្ញុំដកនេះសិនមកម្ដងនេះជួបអាយដលជួបហ្វេនទៀតបាទខ្ញុំបាញ់ទៅហើយបងបាទហ្នឹងហើយលោកហ៊ីងចន្ទនគាត់ឃើញណាបងប្អូនណាបាទលោកហ៊ីងចន្ទនគាត់បានឃើញហើយមិនមែនណាជួយសៀផងកូនបាទជួបហ្វេនបាទនេះផ្លូវចូលទីកត់មុនទៅពេលដែលភ្លៀងមកគឺពិបាកចូលហ่ะបាទបើនិយាយចំទៅជីវិតរបស់លោកមាសផៃនេះកំសត់ណាបងប្អូនបាទកំសត់ណាបាទកំសត់ហើយម៉ូតូមួយគ្រឿងនេះតរមគាត់បានមកជិះនេះគឺជាម៉ូតូរបស់បងប្អូនគាត់បាទរីគ្នាជួយទិញទេនិយាយចំទៅមនុស្សគាត់ត្រង់មនុស្សគាត់ស្លូតបាទគាត់ត្រង់គាត់ស្លូតណាបាទហើយធម្មតាយើងគេណាកន្លែងដែលមានក្តីសោកឲ្យទុកម្ដែបាត់ណាបាទអាងថាមិនអីណាអញ្ចឹងទេបាទដាស់តឿនដល់បងប្អូនយើងប្រយ័ត្នដល់ពេលបាត់ទៅត្រូវថ្មងឪពុកម្ដាយហ៎បាទបើពុកខ្ញុំកាត់នៅកើតថាអីអាឲ្យបាត់ទៅក៏ដូចមានអាភ្លើមានរបស់ឲ្យមិនចេះទុកមិនចេះដាក់ឲ្យគេលួចញ៉ែទៅអញ្ចឹងវិញណាបាទចោបើខ្ញុំឆ្លើយថាចាស់ណាដឹងថាគេលួចណាដឹងថាមានចោបើខ្ញុំហ៊ាននិយាយអញ្ចឹងបើគិតទាត់ខ្ញុំសន្លប់បើគិតនិយាយខាងត្រូវបានគិតនិយាយយកខាងត្រូវបានណាយើងអាងថារបស់ដែលយើងទុកបាទរាប់ខែរាប់ថ្ងៃរាប់ឆ្នាំឲ្យវាអត់មានអីបាទខ្ញុំធ្លាប់បាត់កង់តើឲ្យពុកខ្ញុំវាយខ្ញុំអញ្ចឹងណាបាទណៃឡៃហៀងបាទនៅណាវិញពូពូនៅណាវិញបាទគឺនៅខាងភូមិព្រៃរស្័យបាទសង្កាត់ព្រះវិលាយើងក្រុងស្រែជប៉ុនតាមអេបមុតស្ទឹងតែម្ដងបងប្អូនចេញពីបាទចិត្តវត្តព្រះវិលាណាណាបាទឃើញយកម៉ូតូទៅហើយវានៅឡើយវាຕົកទៅល្វីឲ្យស្គាល់ម្ចាស់ទៀតមើលៗបាទទៅល្វីទីបាទនេះទៅល្វីណាបងប្អូនបាទអ្នកភូមិ3លើឃើញហ្នឹងប្រសាទមិញឈ្មោះគេបងដាក់លុយមកមិញ5ដុល្លារដែងបាទជើងឌីដែងដែងជីដែងជូដែអូដែងជូហ៎ដែងជូហ្នឹងដឹងប្រុសស្រីប្រហែលជាឈ្មោះហ្នឹងស្រីដែរដឹងហ្មងបាទតាមហ្មងដាំជូរំដងដែងជូរកំដឹងជួយសាមណាមួយប្រិមិត្តយើងជួយសាមណាមួយឥឡូវជួយសាផងបងប្អូនហើយឥឡូវនេះនៅគាត់ណាម៉ូតូចាស់ហើយគឺគាត់ណាឥឡូវក៏យឺលួចដាច់ជើងទាំងដល់ទៅយកព័ត៌មានយ៉ាងម៉េចទេឥឡូវបាទបាទ
ទូណាក៏ទូមកដែរចង់ទូណាក៏ទូរួចដែរបងលុនបាទគាត់នៅលោកមីផ្លុកមកលោកមកប៉ុមកមែនចេញចេញគាត់មកមែនទៅមែនកុំអោយខានបាទកុំអោយខានខឹកបាទនេះបាទចូលមកទីមែនបាទមេបែជើងមកបានហើយខ្ញុំបានចប់ការឡាយព្រមប៉ុណ្្នឹងសិនឲ្យប៉ូលីសគេធ្វើការក្រៃលោកគេស្រាវជ្រាវប្រយ័ត្នបាទទៅកាន់តែឆ្ងាយបាទបាទអញ្ចឹងអរគុណបាទអរគុណយូរទៀតសុខសប្បាយទៅអរគុណតាំងពីបងប្អូនតាមប្រវត្តិជនថាថាវិការនៅអោយជូនបាទបងប្អូនមកឲ្យឧបត្ថម្ភឲ្យគាត់បានជួយគាត់បានតាមរយៈលេខកងនៃខ្ញុំចន្ទថនបាទ061 30 30 49ចន្ទថនឡើងតែមើល061 30 30 49បើបងប្អូនអាណិតគាត់បាទជាអ្នកសារព័ត៌មានតាមចាំផ្លូវតែឥឡូវនេះយើងផ្ដល់ទូនាទីនេះជូនលោកមេពោចចុះបាទសម្រាប់បាទលោកមេពោចអាចជួយធ្វើការចុះខ្ញុំទៅវិញហើយណាខ្ញុំទៅវិញហើយណាបានម៉ូតូចាស់ហើយអត់មានទៅដាក់ទៅដាំឯណាណាណាអត់មានផឹកស៊ីទេហើយលោកខ្ញុំទៅមកគេវិញជួយចន្ទថនឯងអត់មានមកជួយគេហើយមកសុំគេផឹកទៀតអត់ទេបាទចូលចាំអាគ្នាកំពុងតែមានទុកហើយមកបែបលគ្នាអត់ហ្នឹងគាត់បានណាចាប់ជួយបំរើបាទចង់ផឹកចង់ស៊ីទៅណោះក្រុមហ៊ុនជ័យសុខីមកຕ້ອງគួយលក់ដីដល់ការងារសម្រាប់ជីកណាប្រចាំជីវិតរៀបចំអាគេកំពុងតែកើតទុកបបួលគេផឹកហេបាទប្រិមិត្តយើងឥឡូវនេះគឺដោយសារតែសមត្ថកិច្ចបាទជាពិសេសគឺនគរបាលប៉ុស្តិ៍បាទសង្កាត់ព្រះវិលាលោកបានអញ្ជើញមកដល់ទៅហើយហើយយើងបកគោលតួនាទីនេះជូនលោកបាទកុំអោយការជិះការរំខានហើយក៏សូមធ្វើការខន្តីឲ្យពេកទោសពីសំណាក់អាយដាមមូលគុជទៀវបាទឬក៏ប្រមុខថ្នាក់ដឹកនាំបាទបើសិនជាការឡាយនឹងទៅធ្វើឲ្យប៉ះពាល់ដល់បាទភារកិច្ចឬក៏ដែនសមត្ថកិច្ចណាមួយបាទសូមមេត្តាខន្តីផងដោយការជិះការសំណុំពររបស់ម្ចាស់ម៉ូតូបាទលោកថាជិះការឡាយនេះបាទគឺក្រែងលោដល់អស់លោកបងប្អូនណាដែលចូលចិត្តបាទគេថាទទួលការបញ្ចាំបាទឬក៏ទទួលទិញបាទសូមឲ្យមើលផងវាគឺជារបស់គាត់ទេណាបាទបាទក្នុងគោលបំណងរបស់គាត់បាទដែលហៅអ្នកសារព័ត៌មានមកពោលដឹងថាប្រភពសារនៃការសារព័ត៌មានសាយនេះគឺវាទលំទលាយធំបាទតែវាជួនកាលពេលខ្លះអាចធ្វើឲ្យប៉ះពាល់ដល់ការភារកិច្ចឬការងារបាទសូមមេត្តាខន្តីដោយសេចក្តីអនុគ្រោះដល់ការបើលឹះលោះបាទដោយប្រការណាមួយឬក៏ខ្ញុំបាននិយាយទៅមិនសមគួរជាពាក្យពេចដែលមិនស្គាល់និយាយបាទឬក៏ធ្វើសក្តិរេការណាមួយទៅធ្វើឲ្យមានប៉ះពាល់បាទសូមមេត្តាខន្តីដោយក្រែអនុគ្រោះផងអូមែនស្រួលទេបងប្អូនហត់ក្តៅបាទហើយក៏សូមជម្រាបបាទរំលឹកបាទជូនទៅដល់បាទពុកម៉ែបងប្អូនអ្នកដែលចង់បានដីបាទខ្ញុំនៅតែនិយាយហើយនិយាយទៀតអ្នកខ្លះតែទីនេះមុខផ្សាយព័ត៌មានក៏ផ្សាយដីបាទដីក៏ខ្ញុំផ្សាយព័ត៌មានក៏ខ្ញុំផ្សាយស្អីក៏ខ្ញុំផ្សាយដែរបាទបងប្អូនថាពីបាទមានមួយចំនួនទូចពីមុនគាត់ខមមិនរីកគុនខ្ញុំគាត់ថាស្អាតឲ្យតែផ្សាយព័ត៌មានគ្រោះថ្នាក់ចរាចរណ៍វាទៅលើករឿងឯណាណោះបងប្អូនហើយធម្មតាតែគេហូបបាយគេចូលចិត្តហូបទឹកដែរហើយបាទបើគេហូបបាយនឹងប្រហុកអគីជុងការគេត្រូវនឹងការលក់ស្ដៅត្រូវការលក់សដេចបដោះដែរដើម្បីឲ្យមានកម្លាំងវាដូចតែគ្នាទេបើបងប្អូនមើលទូរទស្សន៍ក៏គង់មានប៉ះពាណិជ្ជកម្មដែរបាទចោះថៃអីបើខ្ញុំជាអ្នកសារព័ត៌មានបើខ្ញុំមិនផ្សាយពាណិជ្ជកម្មខ្លះតើខ្ញុំបានសាងឯណាមកអញ្ចឹងណានេះជំរាបរំលឹកទៅដល់អស់លោកបងប្អូនមួយចំនួនដែលតែងតែទឹះបាទទឹះកាពះទឹះតិចបាទទឹះភ្នែកមានមួយចំនួនទូចទៀតដែលគាត់អត់ស្គាល់ខ្ញុំសំបីតែមុខមាត់ខ្ញុំមិនដែលស្គាល់ផងគាត់ឮតែសំឡេងគាត់ថាអាបងសានេះផ្សាយមិនដឹងសេះតសេះទេ
បាទលោកឯងស្ដាប់បានក៏ស្ដាប់ទៅស្ដាប់មកក៏មានម៉ែខ្ញុំដែរបាទអានេះខ្ញុំនិយាយអញ្ចឹងពេលខ្លះវាយើងការខិតខំប្រឹងប្រែងរបស់យើងនៅក្នុងសង្គមវាទៅជាការមិនចូលចិត្តរបស់អ្នកទៅមួយចំនួនទូចចឹងតែខ្ញុំក៏សូមផ្ដាំទៅវិញថាអ្នកណាមើលបានក៏មើលទៅអ្នកមើលមិនបានក៏មិនអីដែរបាទខ្ញុំនៅតែជាខ្ញុំនៅតែជាដដែលទេបាទខ្ញុំមិនដែលប្រែប្រួលទៅណាទេបាទហើយអ្នកដែលអរគុណខ្ញុំគឺអ្នកដែលខ្ញុំបានជួយបាទខ្ញុំគ្រាន់តែចាំមួយតែប៉ុណ្្នឹងទោះបើខ្ញុំបានជួយគេហើយគេមិនអរគុណអាហ្នឹងក៏ជារឿងរបស់គេទៀតបាទបាទជារឿងរបស់គេទេហើយក៏សូមបាទរំលឹកចូលរួមបាទជាមួយនឹងក្មេងៗក៏ដូចជាយុវជនបាទសូមឲ្យងាកបែរពីគ្រឿងញៀនទាំងអស់គ្នាណាមួយណាបាទត្រឡប់ចេញពីគ្រឿងញៀនអំពើអបាយមុខផ្សេងៗសេពគប់បាទគ្រឿងស្រវឹងជិះម៉ូតូបង្ហោះបាទជាពិសេសគឺការបង្កើតបងទួយបងធំបងអូនត្រូវចាំថាឥឡូវនេះរាជរដ្ឋាភិបាលនឹងយើងបាទលោកមិនអនុញ្ញាតឲ្យមាននៅលើទឹកដីណាមួយនោះទេបាទជាពិសេសការខិតខំប្រឹងប្រែងរបស់ថ្នាក់ខេត្តថ្នាក់ដឹកនាំបាទគឺបោះសម្អាតយ៉ាងស្អាតស្អំដូចភ្លៀងរលឹមអញ្ចឹងបាទយើងមើលចោះក្រមបទបញ្ជាបាទជាពិសេសគឺខេត្តបន្ទាយមានជ័យយើងគឺជាមួយនឹងបាទកម្លាំងមានថាតើអើយបងប្អូនអើយមើលឡាយតែញ៉ៃអរគុណហើយទឹកក្រូចបាទអរគុណច្រើនហើយខ្ញុំជួយកាលតែជក់មាត់ញ៉ៃនឹងមានបាននេះទេអូអានេះលួចនេះវាមើលទៀតណាវាដឹងថាយើងនេះវា slot យើងនេះវាអត់វាដែរតែហ៊ានលួចម៉ូតូណាអ្នកមានវាដែរហ៊ានទៅលួចម៉ូតូណាផ្សេងវាមើលទៀតណាឃើញទេបាទហើយខ្ញុំបាទក៏សូមអរគុណទៅដល់បាទទឹកចិត្តរបស់សប្បុរសធម៌ទាំងឡាយសប្បុរសជនទាំងឡាយដែលលោកបានបាទគេថាផ្ដាល់អ៊ូមើលទូរស័ព្ទនេះបើសិនណាក្រាបពីអារេមីនេះត្រូវលុតគ្រឿងក្តៅណាវាស្រូបក្តៅបងប្អូនសូបបើក្រៅពីទូរស័ព្ទនេះគឺលុតបាត់ហើយអរគុណទៅដល់ទឹកចិត្តបងប្អូនដែលក្រន្តការឡាញសោះមកគឺគាត់បានចូលរួមបាទជាពិសេសគឺលោកអភិបាលនៃគណៈអភិបាលក្រុងសេរីសុពលលោកសេងសុផលបាទគឺលោកបានផ្ដាល់